អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្តុកក្តួលណាស់ភារយារបស់លោកសវណ្ណរិទ្ធីបង្ហោះសារទាំងទឹកមុខក្រៀមក្រំទាំងអារម្មណ៍នឹកស្វាមីប្រភពហ្វេសប៊ុកភារយាលោកសវណ្ណរិទ្ធីដែលប្រិមត្តស្គាល់ថាគឺជាអគ្គនាយកអង្គភាពTVSB បានបង្ហោះយ៉ាងក្តុកក្តួលទាំងទឹកមុខក្រៀមក្រំ ហើយក៏បានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមFacebookចាប់អារម្មណ៍នឹងលើកទឹកចិត្តព្រោះតែខ្លួនគឺជាប្រពន្ធត្រូវទទួលបន្ទុកមើលថែកូនៗជាពិសេសនោះកូនដែលទើបនឹងកើតបានប្រមាណខែមុននិងគ្រួសារទាំងមូលខណៈពេលដែលគ្មានវត្តមានប្តីដែលជាឪពុកកូនរបស់ខ្លួននៅក្បែរជួយមើលថែដោយនៅក្នុងនោះអ្នកនាងសុជាតាបានបង្ហោះសារ ទាំងទឹកភ្នែករលីងរលងថាទឹកភ្នែកខ្ញុំហូមិនមែនសម្រាប់មនុស្សអត់ប្រយោជន៍នោះឡើយទឹកភ្នែកខ្ញុំហូដើម្បីមនុស្សសំខាន់ដែលមានអត្ថន័យក្នុងជីវិតខ្ញុំនិងជាពិសេសគឺសម្រាប់មនុស្សដែលស្រឡាញ់ខ្ញុំពិតប្រាកដតែប៉ុណ្ណោះតាមរយៈសារនេះបានធ្វើឲ្យមហាជនជាច្រើនដឹងថាភារយាលោកសវណ្ណរិទ្ធីពិតជានឹកស្វាមីណាស់ ដែលបង្ហោះសារនេះឡើងពិតជាគួរឲ្យអាណិតនាងខ្លាំងមែនទែនមិនដឹងថាពេលណាលោកសវណ្ណរិទ្ធីអាចត្រឡប់មកជួបជុំគ្រួសារបានវិញឡើយចា៎អ្នកនាងសុជាតាបានបង្ហោះសារមួយបង្ហាញអំពីអារម្មណ៍របស់ខ្លួនដែលនឹកស្វាមីក៏ដូចជាបង្ហាញពីភាពរឹងមាំរបស់ខ្លួនធ្វើជាម្ដាយដែលមើលថែកូនៗទាំងពីរនាក់ ទាំងដែលគ្មានឪពុកនៅក្បែរនឹងមើលថែគ្រួសារទាំងមូលពិតជាគួរឲ្យអាណិតគាត់ខ្លាំងមែនទែនសង្ឃឹមថាលោកសវណ្ណរិទ្ធីនឹងឆាប់បានមកជួបជុំគ្រួសារវិញចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា